ទីការរងខណ្ឌពោធិ៍សែនជ័យថាកំពុងរងចាំបទបញ្ជាពីគណៈបញ្ជាការដើម្បីរៀបចំសម្រាប់ថ្នាក់នៅផ្សារសេនឈូរីផ្លាសាពោធិ៍ចិនតុង អធិការមេរដ្ឋទទួលបន្ទុកផ្នែកសម្រាប់ថ្នាក់នៃអធិការដ្ឋានខណ្ឌពោធិ៍សែនជ័យបានឲ្យដឹងថាពេលនេះលោកកំពុងតែរងចាំបទបញ្ជាពីគណៈបញ្ជាការឯកភាពខណ្ឌដើម្បីរៀបចំសម្រាប់ថ្នាក់នៅក្នុងផ្សារសេនជូរីផ្លាសាពោធិ៍ចិនតុង លោកដេម៉ៅបានថ្លែងប្រាប់អេអិនអឹមកាលពីថ្ងៃ10ខែវិច្ឆិកាម្សិលមិញថាលោកបានដឹងអំពីភាពអនាធិបតេយ្យនៃការប្រើប្រាស់ផ្លូវសាធារណៈដើម្បីបម្រើឲ្យផលប្រយោជន៍ឯកជនប៉ុន្តែលោករងចាំឲ្យមានការសម្រេចជារួមពីអភិបាលខណ្ឌសិនទើបចាប់ដើមអនុវត្តតែម្ដងផ្សារសិនជូរីផ្លាសាពោធិ៍ចិនតុងដែលមានទីតាំងតាមបណ្ដោយផ្លូវសាប៉ូរ៉ូស៊ីស្ថិតក្នុងសង្កាត់កកាបខណ្ឌពោធិ៍សិនជ័យត្រូវបានគេរាយការណ៍ថាមានផ្
ជាហេតុបណ្ដាលឲ្យកំណត់ផ្លូវទាំងនោះត្រូវជាប់គាំងមិនអាចធ្វើចរាចរណ៍បាន លោកពីនេះក៏ត្រូវបានគេដឹងផងដែរថាការផ្ញើម៉ូតូនៅក្នុងផ្សារមួយនេះត្រូវបានគេយកតម្លៃ1000រៀលដែលខុសផ្ទុយពីការកំណត់របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកដួងយ៉ាងម៉េចប្រធានផ្សារសេនយូរីផ្លាហ្សាពោធិ៍ចិនតុងក៏ដូចជាលោកស្រុនឡុងម្ចាស់ភិយហ៊ុនមួយរូបនៃក្រុមហ៊ុនហាម៉ានីកន្លងទៅបានទទួលស្គាល់ចំពោះករណីនេះហើយថាភិយផលដែលទទួលបានគឺសិទ្ធិក្រោមការទទួលខុសត្រូវផ្សេងៗគ្នាក្នុងនោះមានផ្
ដែលមានការចាប់ប្រកាន់ថាប៉ូលីសមិនបានប្រយោជន៍ទើបមានវិធីនានា